2ថ្ងៃមើលឡានប្រព័ន្ធណាណីគឺជន់យកជន់យកគៀយកគៀយកដូចថ្ងៃមិញថតជាប់ហ្មងនេះកាកាមេរ៉ាទូនេះមានមួយថតជាប់មកស្រួលហ្មង ហើយមិនបាត់អត់និយាយគ្នា វាអត់និយាយគ្នាវាជិះរត់រហូតថ្ងៃមើលហើយលេងគៀយកគៀយកគៀផែគៀប្លានគេហ្នឹង គៀមិនលេងអាឃើញអាសាំខ្ញុំបត់ចូលហើយលេងលេងលេងមកចន្លោះឡានបងភពចឹងហើយចុះបើបងកិច្ចមកមិនមិនបុក ខ្លួនឯងហ្នឹងគេហ្នឹងគៀបយកគៀបយកជន់យកជន់យក អាសាំខ្ញុំមិនចន្លោះអាសាំខ្ញុំឡានខ្ញុំឡានខ្ញុំអាសាំខ្ញុំបត់ចឹងហើយឡានខ្ញុំទៅត្រង់នេះគាត់មកចន្លោះហើយខ្ញុំកិច្ចមកលិចមកកិច្ចមកបិះប៉ះឡានគេគេគាត់ចេះថាខ្ញុំគីគាត់ អត់គៀបមកឥឡូវទៅបើកាមេរ៉ាមុខយន2មើល ហើយចន្លោះឡានឡាន ឥឡូវទៅបើកាមេរ៉ាមុខយន2មើលខ្ញុំមានលុយឲ្យគេដែរ កុំកិច្ច ខ្ញុំមានលុយឲ្យគេដែរខ្ញុំមានលុយឲ្យគេបើកាមេរ៉ាដែរទៅអត់ អត់នេះមក ខ្ញុំមានលុយឲ្យគេបើកាមេរ៉ាដែរឥឡូវទៅអត់ បើតែខ្ញុំ មក ខ្ញុំធ្វើការអី មកមកមក មកពីកន្លះ លេខបានលេខអីថតហើយ អត់អស់ហើយបើថតហើយទៅបើកមើលអាសាំខ្ញុំជិះហើយគាត់លេងចន្លោះចន្លោះហើយខ្ញុំកុំកិច្ចគៀបងាប់នឹងឡានតាមខ្ញុំហ្នឹងមិញ នោះបាយឆែកកាមេរ៉ានោះមើលនោះ កុំនិយាយវាបង នោះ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 បងឡានបាយមានកាមេរ៉ាទៅបាយឆែកឲ្យគាត់មើលតិចទៅឡាននោះមានកាមេរ៉ានោះ អែបនេះគាត់អែប ដឹងហើយដឹងហើយចឹងនិយាយថាឲ្យលក្ខណៈឲ្យគាត់ស្ងប់ចិត្តបាយឆែកកាមេរ៉ានោះឲ្យគាត់មើលរបៀបម៉េច ឃើញទេគាត់ជួយអីហ្នឹង និយាយទៅមនុស្សមានខ្លួនហ្មងយល់ ក្រោយ មនុស្សឆ្លើយ ឡានមានកាមេរ៉ាទៅនោះ មនុស្សឆ្លើយ ឡានមានកាមេរ៉ាកាមេរ៉ានោះច្បាស់ហើយណា មករួច អេតាណាតនជាប់មុខហ៎ ឲ្យឆែកកាមេរ៉ាទៅយកឃើញដេញដល់វានោះមកហ្មង អេតាណាមកពីខ្ញុំជួបមុខគ្នានៅក្រុមមួយប្រាប់គាត់ថាលើកទៀត យកតាយកលេខទូរស័ព្ទមួយទៅចឹង ហើយប្រហែលជីវិតគេហើយគេនិយាយស្រួលមក